Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala asyrafil anbiya'i wal mursalin. Nabiyyina Muhammadin wa ala alihi wa sahbihi ajma'in. Amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Bapak muslim terpahit di serlan. Nekunong masalah muwi daiki tumlop. ធ្វើតតគ្នាមកសម្រាប់ការរៀបអភិពិពាកូនចៅរបស់អ្នកអ៊ីស្លាមមួយចំនួនគឺគេតែងតែយល់ឃើញនឹងជាទម្លាប់មកនោះគឺជ្រើសរើសយកការអ៊ីយ៉ាបកបូលកូនចៅរបស់ខ្លួននៅល្ងាចថ្ងៃយុមអាត់នេះគឺជាអ្វីដែលជាទម្លាប់មានន័យថាថ្ងៃយុមអាត់យកថ្ងៃល្ងាចនឹងមានន័យថាវត្តអសារហើយនោះគឺ ច្រើនតែជាទម្លាប់ថានិកាអ៊ីយ៉ាបកបូលកូនចៅរបស់គាត់ការយល់ឃើញដូចនេះដោយសារគាត់គិតពួកគាត់គិតឃើញថាថ្ងៃយុមអាត់ជាថ្ងៃមួយដែលល្អចឹងគាត់ចង់យកថ្ងៃដែលល្អនេះដើម្បីរៀបការកូនចៅរបស់គាត់ចំណុចនេះមានការបកស្រាយរបស់សាសនាវិទូអ៊ីស្លាមដោយលើកហេតុផលថាទី 1មួយมันមានផតតាពីនបីយើងមូហាម៉ាត់ឌុនសុលឡាហ្សាឡាមឬក៏ផតតាអំពីគម្ពីរអល់កុរអានដែលបង្ហាញថាការរៀបអភិពិពាហ៍ឬក៏អ៊ីយ៉ាបកបូលនេះល្ងាចថ្ងៃយុមអាត់នេះគឺស្ថិតនៅក្នុងសុណនៈរបស់នបីយើងមូហាម៉ាត់សុលឡាហ្សាឡាមគឺវាអត់មានបង្ហាញទេជាពិសេសដោយអ្វីដែលសរសៃមានរ៉ហ៊ីម៉ាហ៊ុលឡោះដែលលោកបានលើកឡើងថាធៀបពិតវាមិនមាននៅក្នុងសុណនៈទេ ដែលយកពេលវេលាក្រោយរបស់ទូអាសាសម្រាប់ថ្ងៃយុមអាត់នេះក្នុងថ្ងៃយុមអាត់នេះយកមកធ្វើពិធីអ៊ីយ៉ាបកបូលកូនចៅរបស់ខ្លួននេះមិនមែនជាអ្វីមួយដែលស្ថិតនៅក្នុងសុណនៈទេដោយលោកបានលើកឡើងថាប្រសិនបើវាស្ថិតនៅក្នុងសុណនៈរបស់នបីយើងមូហាម៉ាត់ឌុនសុលឡាហ្សាឡាមគឺយើងត្រូវតែប្រតិបត្តិតាមក៏ប៉ុន្តែសម្រាប់ខ្ញុំមិនដែលដឹងថាការកំណត់យក ថ្ងៃយុមអាត់ល្ងាចថ្ងៃយុមអាត់សម្រាប់អ៊ីយ៉ាបកបូលកូនចៅនេះវាស្ថិតនៅក្នុងសុណនៈរបស់នប៊ីសុលឡាហ្សាឡាមទេដោយហេតុផលដែលអ្នកដែលធ្វើនេះគឺដូចតែលើកឡើងខាងដើមថាសម្រាប់ថ្ងៃយុមអាត់នេះគឺវាមានពេលវេលាមួយដែលអល់ឡោះស៊ុបហានវតាឡាបានផ្ដល់តម្លៃឲ្យសម្រាប់ថ្ងៃយុមអាត់នេះគឺមុនថ្ងៃលិចនៃថ្ងៃយុមអាត់គឺជាពេលវេលាមួយដែលមុស្តាយ៉ាបសម្រាប់ការដុអា ក៏ប៉ុន្តែបើពាក់ព័ន្ធនឹងពេលវេលាការរៀបការហើយល្អនៅពេលវេលានោះគឺมันមានបញ្ជាក់នៅក្នុងសុណនៈរបស់នប៊ីយើងមូហាម៉ាត់ឌុនសុលឡាហ្សាឡាមទេនេះគឺជាអ្វីដែលជាការលើកឡើងរបស់អ៊ូឡាម៉ាអ៊ីស្លាមបកស្រាយទៅលើអ្វីដែលជាទម្លាប់ក្នុងការយល់ឃើញរបស់មនុស្សដូច្នេះដែរអ្នកខ្លះគឺគាត់លើកឡើងថាការអ៊ីយ៉ាបកបូលកូនចៅនៅក្នុងម៉ាស្ជីដ គឺល្អការលើកឡើងដូចនេះក៏មិនបង្ហាញថាវាស្ថិតនៅក្នុងសុណនៈរបស់នប៊ីយើងមូហាម៉ាត់សុលឡាហ្សាឡាមថាការអ៊ីយ៉ាបកបូលកូនចៅនៅក្នុងម៉ាស្ជីដនេះគឺវាល្អហើយវាត្រូវតែធ្វើដូចនេះគឺគ្មានទេពីព្រោះប្រសិនបើយើងឃើញអ្វីដែលនប៊ីយើងមូហាម៉ាត់សុលឡាហ្សាជាពិសេសសម្រាប់ខ្លួនលោកផ្ទាល់សម្រាប់ការអ៊ីយ៉ាបកបូលនេះគឺมันមានភស្តុតាងណាមួយបង្ហាញថានប៊ីធ្វើតែក្នុងម៉ាស្ជីដហើយឬក៏ជ្រើ
ម៉ោងណាក៏ដោយយើងអ៊ីយ៉ាបកូបូលឲ្យតែយើងអាចមានពេលទំនេរឬក៏មានអ្នកណាមកនោះភ្ញាក់ច្រើនបានចូលរួមក្នុងពេលវេលាណាដែលសមរម្យមួយដែលយើងអាចឯកភាពគ្នាធ្វើចាស់មិនចាំបាច់តែល្ងាចថ្ងៃយប់ទេដូច្នេះដែរក៏មិនចាំបាច់តែនៅក្នុងមិនសិតដែរកន្លែងណាក៏បានដែររួមនេះគឺជាអ្វីដែលជាការងាយស្រួលសម្រាប់សម្រាប់ការពិធីនៃការអ៊ីយ៉ាបកូបូលរបស់សាសនាអ៊ីស្លាមមានន័យថាជាពិធីដែល សំខាន់សម្រាប់និកាដល់ត្រឹមត្រូវហើយស្របទៅតាមអ្វីដែលជាសុណ្ណៈរបស់នាវីហើយជារូបគុណផងដែរនោះគឺអ៊ីយ៉ាបកូបូលនេះឯងអ្នកពាក្យសម្ដីដែលវ៉ាលីនិកាកូនឲ្យហើយថាពាក្យសម្ដីដែលទទួលពីខាងកូនកំឡោះហើយអ៊ីនសាអល់ឡោះគឺយើងនឹងរំលឹកអំពីអ្វីដែលអ៊ុលឡាម៉ាបានលើកឡើងជុំវិញបញ្ហាទម្រង់នៃការប្រើអ៊ីយ៉ាបកូបូលនេះហើយវាត្រូវមានលក្ខណៈអ៊ីស្លាមឬយើងនឹងរំលឹកគ្នានៅក្នុងមេរៀនដែលឡាយមួ
ចំណុចមួយទៀតដែលខ្ញុំសូមចូលរួមរំលឹកនៅក្នុងថ្ងៃនេះគឺបញ្ហាការសូត្រខុទ្ទបនិកាការសូត្រខុទ្ទបនិកាក្នុងពេលដែលយើងមុននឹងចាប់ប្រាប់និយាយប្រមូលនេះគឺជាប្រការសុណាត់មិនមែនជាប្រការវយុត្តិទេប៉ុន្តែប្រសិនបើយើងផ្ដើមដោយខុទ្ទបនិកាអានឹងក៏ល្អព្រោះខុទ្ទបនិកានេះយើងមើលដោយអ្វីដែលអ៊ីប្នុមៃស៊ូតក៏បាននិយាយថានៅពីសសឡាំបានបង្រៀន ខុទ្ទបនិកានេះមានន័យថាមុននឹងអ៊ីយ៉ាប់កបុលនេះគឺបង្រៀនដូចជាខុទ្ទបហាយ៉ាដែរមានន័យថាខុទ្ទបហាយ៉ានេះគឺយកមកប្រើនៅក្នុងខុទ្ទបនិកានេះឯងអ្នកខ្លះក៏គិតថាសំខាន់ណាស់ត្រូវតែរកទួនត្រូវតែរកអ្នកចេះដឹងមកដើម្បីឲ្យសូត្រខុទ្ទបនិកានេះល្អហើយមិនខុសទេក៏ប៉ុន្តែកុំចាត់ទុកថាវាជាប្រការចាំបាច់និយាយឲ្យខ្លីមួយថា សុណនៈរបស់រ៉ាស់ឡាមមិនក៏បីបោះបង់ទេត្រូវធ្វើអ្វីដែលនប៊ីលោកធ្វើគឺធ្វើប៉ុន្តែប្រសិនបើក្នុងករណីដែលมันមានឬក៏มันបានសូត្រខុទ្ទបនិកានោះក៏សាដែរពីព្រោះពាក្យថាសុណនៈគឺវាមិនចាំបាច់តែបើធ្វើល្អនិយាយដូចនេះមិនមានន័យថាត្រូវបោះបង់ខុទ្ទបនិកាទេប៉ុន្តែបើក្នុងករណីដែលมันអាចឬក៏ភ្លេចសូត្រឬក៏มันមានអ្នកដែលជួយសូត្រទេឧទាហរណ៍ក្នុងករណីដែល ថាវាគ្មានទេចាប៉ុន្តែអល់ហាំឌូលឡាឥឡូវនេះគឺនៅណាក៏អាចសូត្របានដែរខុទ្ទបនិកាពុទ្ធវិជារឿងស្រួលហើយខុទ្ទបនិកាដែលអ៊ុលឡាម៉ាបានណែនាំគឺខុទ្ទបនិកាដោយដែលអ៊ីប្នុមៃស៊ូតក៏បានលើកឡើងដែលនប៊ីបានបង្រៀនគេចាប់ទុកថាខុទ្ទបនិកានេះគឺសូត្រខុទ្ទបអ៊ីប្នុមៃស៊ូតមានន័យថាខុទ្ទបហាយ៉ាដែលនប៊ីសុលឡាបានបង្រៀនដល់សាសន៍បរមលោកដោយអ្វីដែលមានអ៊ីវ៉ាយ៉ាដោយអ្វីដែលមានការនាំមកដ
bàn thái nó vẫn là tu bùi lấy gọt khẩu đài nhé, ở khẩu đài bàn thái còn là thái nhạc lạc gọt thái nhạc lạc gọt thái tiền và na'udhu billahi min sururi anfusina wa min sayyiati a'malina may yahdihillahu fala mudilla lah wa may yudlil fala hadiya lah wa ashhadu an la ilaha illallah wahdahu la sharika lah wa ashhadu anna muhammadan 'abduhu wa rasuluh panang patom mok kot sot ayat 3 dal nabi ban mo rian ni kum masoud ni ko tha patom mok ku nabi sot ayat 3 3 ayat ku ti 1 ayat no knong surah ala imran ayat 102 ku no knong bantu robah allah tha ya ayyuhallazina amanu taqullaha haqqa tuqatih wa la tamutunna illa wa antum muslimun patom mok lok sot ayat ti 2 ku no knong surah an-nisa ayat ti 1 كنخنو منطور مع الله تعالى يا أيها الناس اتقوا ربكم الذي خلقكم من نفس واحدة وخلق منها زوجها وبث منهما رجالا كثيرا ونساء واتقوا الله الذي تساءلون به والأرحام إن الله كان عليكم رقيبا وطمع لوك سورة أجتي باي نخنو سورة الأحزاب في أجتي كسر موي نخنو منطور مع الله سبحانه وتعالى يا أيها الذين آمنوا اتقوا الله وقولوا قولا سديدا يصلح لكم أعمالكم ويغفر لكم ذنوبكم ومن يطع الله ورسوله فقد فاز فوزا عظيما نكوجي كنت بحاجة هاي ده النبي بنريد صحابة ملوك أو صوت من ده كفر عن نجية بيبوي كم يدي ثم من نن إجاب قبول كو صوت نبي بنريد صحابة صوت يعني chân đại dương chặt tôi thay chỉ khôn được bao nhiêu cả thứ sốt vào ngày này nếu khi ao chúa tha khôn được bao Ibn Mas'ud đòi xa để Ibn Mas'ud bàn được bao ông pi thà là bị sốt sáu mươi mình sẽ hợp bớt hay có bán riêng rõ ông pi là bị bán một điện nhà bị bệnh được chân tôi nói này kia sờ rộng sờ tay một mình thà thế tôi nói khôn được bao nhiêu cả này mình có bấy bọc bóng thì ta bật nông cạn này mình bàn sốt có can thì cả nó xa đại bây giờ đừng dùng lực bạc thà ta can thì cả tờ miên ấy khác miên ấy tha miên đủ con mình cả miên sao rắp mình cả hai chúng mình như mũi sao lọt cứ như là lượn vô mỏ rụng lực đi đợi đợi sao ông pí cả lượn lao vào mỏ lợn mà Islam phần vô được ông pí lẽ khác nó được có đủ con như mũi hai nó sao rắp như mũi không ai hay là và sau là Nabi Nina Muhammad wa ala alihi wa sahbihi ajma'in assalamu alaikum warahmatullahi taala wabarakatuh.